បាទសូមគោរពនិងជំរាបសួរសម្តេចអៃដាមលោកជំទាវអស់លោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីបញ្ញវន្តថ្ងៃនេះដែលជាកម្មវិធីមួយតែងតែបានពិភាក្សាទៅលើប្រធានបទសំខាន់សំខាន់ដែលមានខ្លឹមសារទាក់ទងនឹងយុវជនបាទចាស់តែងថ្ងៃនេះកម្មវិធីបញ្ញវន្តថ្ងៃនេះបានលើកយកនៅប្រធានបទមួយដែលស្ដីអំពីទស្សនៈរបស់យុវជនចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាបាទចង់ដឹងថាតើទស្សនៈរបស់យុវជនយើងយល់ឃើញយ៉ាងណាចំពោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកទី5នៃកម្ពុជាកន្លងទៅថ្មីៗនេះដូច្នេះចង់ដឹងអំពីខ្លឹមសារក៏ដូចជាទស្សនៈរបស់យុវជនថ្ងៃនេះកម្មវិធីរបស់យើងក៏មានការអញ្ជើញចូលរួមពីយុវជនចំនួន2រូបទី1គឺប្អូននិស្សិតហោមវុទ្ធីដែលជាប្រធានសមាគមនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញនិងប្អូនយុវនារីគៀឆេកាជានិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញផងដែរដូច្នេះចង់ដឹងអំពីខ្លឹមសារនិងទស្សនៈរបស់យុវជនយ៉ាងណានោះសូមអញ្ជើញតាមដាននៅកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងប្អូនប្រធានសមាគមនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញដូចតទៅបាទបាទសូមជម្រាបសួរប្អូនទាំងពីរបាទអរគុណចំពោះប្អូនវុធីដែលបានចូលរួមនៅក្នុងកម្មវិធីបាយ័នថ្ងៃនេះដែលប្អូនជាប្រធានសមាគមនិស្សិតបាទអរគុណអញ្ចឹងជាដំបូងឲ្យប្អូនវុធីមានចំណាប់អារម្មណ៍ជាដំបូងតាក់ទងទៅនឹងកម្មវិធីបាយ័នថ្ងៃនេះបាទសូមជួយបាទអរគុណខ្ញុំបាទឈ្មោះហោមវុធីជាប្រធានសមាគមនិស្សិតសាកលវិទ្យាល័យភូមិភ្នំពេញខ្ញុំបាទមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងថ្ងៃនេះដែលបានទទួលបាយ័នបានផ្តល់ឱកាសខ្ញុំបាទចូលរួមក្នុងកម្មវិធីបាយ័នថ្ងៃនេះអញ្ចឹងខ្ញុំបាទមានសេចក្តីសោមនស្សរីករាយដែលជាថ្មីម្ដងទៀតដែលខ្ញុំដែលបងដែលខាងទទួលបាយ័នបានអញ្ជើញរូបខ្ញុំបាទឲ្យចូលរួមបង្ហាញអំពីនៅទស្សនៈការយល់ឃើញរបស់ខ្ញុំអំពីដំណើរការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះបាទបាទអរគុណចំពោះការចាប់របស់បងអូនជាដំបូងនៅក្នុងកម្មវិធីនេះបងអូនយល់ឃើញថាកម្មវិធីយ៉ាងម៉េចដែរដែលផ្ដល់ឱកាសដែលពិភាក្សាទៅលើប្រធានបទសំខាន់ៗតើទៅយុវជនខ្ញុំយល់ឃើញថាកម្មវិធីបាយ័នថ្ងៃនេះហើយក៏ដូចជាកម្មវិធីដែលតាក់ទងនឹងយុវជនខ្ញុំគិតថាកម្មវិធីនេះគឺជាកម្មវិធីមួយដែលកម្មវិធីដែលល្អគឺចង់ឲ្យយុវជនទាំងអស់បញ្ចេញនូវទស្សនៈរបស់ខ្លួននៃការយល់ឃើញអញ្ចឹងខ្ញុំតំណាងឲ្យនិស្សិតនៃសាកលវិទ្យាល័យភូមិភ្នំពេញទាំងអស់ខ្ញុំសូមសម្ដែងនូវការអរគុណឬក៏សម្ដែងនូវការកោតសរសើរយ៉ាងក្រៃលែងចំពោះទូទួលបាយ័នដែលជានិច្ចកាលបានធ្វើកម្មវិធីនេះឡើងដើម្បីឲ្យយុវជននិងយុវជនបានបញ្ចេញមតិយល់ដឹងពីសង្គមនិងការងារផ្សេងៗមួយចំនួនទៀតដែលយើងកំពុងតែធ្វើនៅពេលកន្លងទៅថ្មីៗនេះឬក៏ក្នុងបច្ចុប្បន្ននេះផងដែរបាទអរគុណប្អូនវុធីតាក់ទងទៅនឹងចំណាប់អារម្មណ៍តាក់ទងកម្មវិធីហើយនឹងប្អូនជាប្រធាននិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញអរគុណចំពោះប្អូនស្រីយ៉ាងម៉េចដែរអញ្ចឹងជាសួរបងបាទចា៎នាងខ្ញុំមានការសប្បាយរីករាយយ៉ាងខ្លាំងដែលបានចូលរួមនៅក្នុងកម្មវិធីបាយ័នថ្ងៃនេះហើយក៏សូមអរគុណទៅដល់ទូរទស្សន៍បាយ័នដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំក្នុងការបញ្ចេញមតិនៅថ្ងៃនេះផងដែរបងបាទអរគុណចំពោះការចាត់របស់ប្អូនស្រីតាក់ទងទៅនឹងចំណាប់អារម្មណ៍ក៏ដូចជាទស្សនៈរបស់ប្អូនជាយុវជនហើយប្អូនបានខ្លាចជាយុវជនដែលគ្រប់អាយុនៅក្នុងការបោះឆ្នោតមែនទេអញ្ចឹងប្អូនបានបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនាយកទី5នៅក្នុងខេត្តណាដែរបាទនៅក្នុងខេត្តតាកែវបងបាទខេត្តតាកែវនៅស្រុកណាមួយឬឃុំណាមួយបាទនៅក្នុងឃុំសំបួរបងនៅឃុំសំបួរបាទស្រុកត្រាំងបងស្រុកត្រាំងខេត្តតាកែវចា៎ចំពោះប្អូនជានិស្សិតក៏ដូចជាយុវជនមួយរូបដែលប្អូនបានចូលរួមនៅក្នុងដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនាយកទី5នេះតើប្អូនយល់ឃើញយ៉ាងម៉េចដែរជាទស្សនៈរបស់ប្អូនជាយុវជនតើប្អូនសង្កេតជារួមទស្សនៈជារួមនៅក្នុងការចូលរួមរបស់ប្អូននៅការយល់ដៃរបស់ប្អូនដែលប្អូនបានបោះឆ្នោតនៅទីនោះបាទចា៎នៅក្នុងការយល់ឃើញរបស់ខ្ញុំគឺថាមានដំណាភាពសុចរិតភាពហើយមានសេរីភាពគ្មានការខំខានទេបងព្រោះថាខ្ញុំបានចូលរួមផ្ទាល់ផងដែរនៅទីនេះបាទចា៎ហើយយើងសង្កេតឃើញប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋនៅតាមឃុំបងប្អូនហ្នឹងអញ្ជើញចូលរួមទៅបោះឆ្នោតហ្នឹងមានសកម្មភាពយ៉ាងម៉េចដែរជាលក្ខណៈធម្មតាទេបងអត់មានលក្ខណៈអីដែលថាជាខុសធម្មតាទេបាទបាទអញ្ចឹងមានន័យថាគាត់អញ្ជើញទៅបំពេញកាតព្វកិច្ចរបស់ជាប្រជាពលរដ្ឋទាំងទឹកមុខស្រស់ស្រាយគ្មានការបង្ខិតបង្ខំឲ្យចុះតាក់ទងទៅនឹងទស្សនវិជ្ជានៅក្នុងការបោះឆ្នោតវិញតើបងអូនមានឃើញមានបទពិភាកដូចកាត់ឡើងទេឬក៏ដំណើរការទៅរលូននៅក្នុងទីតាំងរបស់បងអូនចាដំណើរការទៅយ៉ាងរលូននេះបងព្រោះអីពេលហ្នឹងខ្ញុំក៏នៅទីនោះដែរខ្ញុំរង់ចាំមើលគ្រប់សកម្មភាពទាំងអស់ប៉ុន្តែអត់មានបញ្ហាអីកើតឡើងទេបងបាទ
anh chăng tiếp tục tận năng tận tập hiệp tụ tại đại phong sơn khơi khơi thác miền bắc nhà hai cả láng có đôi chi ca đầm na ca tới rồi luôn anh chăng nên không nên phong chỉ dùng chuyên mười rúp anh phong dùng khơi như mày đây hay phong miền một tận phía như mày đây chủng pu ca được chăm có đôi chi ca đầm na ca bắt chân nào nên không muốn được thang bắt phong chăng nếu không cam bắt chân nào cứ thà miền đầm la phía cho ban là bóng ca bắt chân nào này cứ bật bật tới đòi sau chuyện đặt phim ra phim ở miền ca cây mình làm sản lập channel để bằng bà ở con phong dây để phong ban bằng hàng vì tất cả phim bật là bà ôn nơi không tin tăng bà ôn nơi không không bà ôn nơi ai khai tài cai cứ thang đầm na ca tới luôn mình biên phần hai cả làng thì ở chỗ chúng phong ôn thì vinh ta phong ban bằng pin cả ta và các chia về chia bờ rót hay phong ban tập bao channel nơi mình đồn nào đấy thôi chỉ ca sừng kết có đôi chỉ test nào bà ôn chỉ dùng bút chuyên phong dùng khơi thà ta ca thêm chom có đôi chỉ đầm na ca bao channel nữa chăm mày đài, anh chăng nên không nên phong chi dù một chuyện phong hay còn đôi chi vật thiên sự mà công nội sát, nên không sẽ có việc lại phun mầm nung phong, ta phong dù khơi như mày đài. Bạn ở chỗ phu trong bạn với nhom có dù khơi được cái nhà cái chỉ cả đấy, nhưng cơ tha đầm nào cả bảo chọn nơi Campuchia bảo dưỡng, cứ đại được chọn đây cái nạn cam ca chỉ được chọn cả bảo chọn hay cả ta cầu cho bố. Bạn có ban là được chọn nơi cả lại lại cục một phẩy bốn cái cống, cứ mưa tới miền đại nạn. Và phần tới đây là luôn hay sẽ trở tiền trống đôi mình miên cao bằng cận bằng khóm dành lại cho nó bình an là sao lời cứ mình ta bởi chia bởi rốt ai miên sức bởi cho nó chia sửng ngắt nên không bằng tục sửng ngắt để cái nạn cam cài thì trong các bởi cho nó hay cả ta coi cho bố nó cứ bàn đã bằng tục sửng ngắt mũi đây ở bởi chia bởi rốt miên sức cú lơ cái nạn bạn vô bài nào mũi đây luôn bình chật đôi mình miên cao bằng cận bằng khóm bình an là tới hay có miên ca đã cầm lại chạp vô mơ lưu rục hiệp đại cốt cú thư đúng nào giữa bạn đằng thế vô thà cứ sự tự hiểu của quốc cứ quốc cái lãnh cán bộ yêu bài nào mũi cứ quốc miền cực miền sứt chưa được yêu cán bộ yêu bài nó đại quốc bình chật và hay không nhưng mát bao nhiêu nơi sừng cát từ lõm mũi nơi lê cái lại sồn bảy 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 nơi vị trí lại chỉ xin dừng thoáng một bạn nơi thi công làm bính cứ nhưng cất tha nơi mà đồ là nhưng bạn bao nhiêu nó cứ nhưng cất tha nhưng mới khơi tới sừng cát khơi nơi lại nạn đại vị trí bờ rốt bờ dưới bàn này không rằng nông phi tập bảo cho nó đảm bảo cho được tăng tăng riết như tỷ ca tỷ trăm đã luôn bình chật chứ những cái tha nơi tập tập hiệp lại nó cứ miên lại nào và sao đó cứ ở miên bảy hai chào tế cứ bật tới đây là luôn đòi miên đòi miên ca châu rôm pi bị chia bờ rót đòi cột cột rụp sắt như từ mình từ mau chấn thôi nhóm miên rầm rì tha bị chia bờ rót máy bật chia sản lãnh thì men nơi bây đã đòi đời cả bảo cho nó cứ cột vụ cột nông phi tập bảo cho nó đảm bảo cho được tăng tăng riết đã luôn bình chật bạn bạn ở quận ní cứ chia ca sản kết bảo ôn để ôn chỉ dụ chuyên bản đẹp để phô mai cho rùm nơi không ca bạc nào nơi không ca giải lại bảo ôn để phô mai cho rùm và để phô mai lực lan ní cứ chỉ tập hiệp bật mũi để phô sản kết khơi bảo ôn chỉ bớt lộn trên cho rùm bạc nào đòi sầm ngát và đòi sửa đấy mình miên ca bằng khát bằng khom phần tai miên mình nói mua chấm nuôn cái bàn nỉ dây ปีรัตพอลมันหล่อเชมูเจปีปีพอลับเวชมินในขนมการเรียบชมในขนมการบัชนาทก็โดยเฉลิมนาการในการบัชนาทตาโอนในขนมนี้โอนจะอยู่บนชั้นโอนอยู่คืนท่าตาการเลือกลางปีกลุ่มดัตอาเวชมินแบบนี้โอนอยู่คืนทำไมได้ขนมยิ่งจะอยู่บนชั้นให้ขนมยิ่งจะในสัตว์มันเนี่ยได้ตำแหน่งในสัตว์ในสกาวชีไลท์มันเป็นอย่างอ๋อให้ก็โดยเฉลี่ยปีบรอดทำไมมันเนี่ยพังได้ให้ขนมก็มีสัตว์บัชนาทโดยเฉลี่ยได้ยิ่งก็ท่าการเลือกลางแบบนี้cứ quật lực lang làm bay còn là chia cả bạn nơi nào cả bảo cho bọn ai tới rồi luôn hơi nơi không lý cứ trong sọc sai chẳng khăng nơi bây đại quật mình tôi sẽ làm bạn đi vì pro tha không nhưng chia dùng dụng chuẩn có đôi chia và chia bọn này hoàng đái cứ dùng bảo cho tới được nạ miền làm lá phiếp hơi miền khang nhận sự kiện ca khang nạ làm nạ ở cái nạ bạn dụ bay đi mui được muối châu rung hoàng đài nhưng chẳng những cái tha ở bây đại dùng ban tới nơi thay thì một phim bấy hai cái đại trang bị bọn bay luôn cứ vì bất tới rằng là luôn bất bại quát men hơi trong gò sọc đại đây nên về đây cái thà miền ca cây nhổ vánh nơi lực chân out hơi là ca bao nhiêu bất tới đây mình miền sự cái đất mình miền phía áp chia cái đất sự cái đất tiền trắng cứ như mặt cho sọc tam ở bên đây bom ôn chia bờ rốt môi trường luôn bạn được làm được thì cứ trong châu rung ca sọc đại hơi trong sông phong đa thà nơi là về đây dương thưa ca bao nhiêu cứ dương thưa tới đam bay bao nhiêu đây sự cái đất tiền trắng thằng ở kia đôi mình miên ca bằng khất bằng khom đôi mình miên ca sốt của vang sốt ấy xem xin bà sốt pan nằm bây ở trong bàn lạch hoa được thế cứ bị chia bờ rót nẹm nẹt không miên không chia bị chia bờ rót rồi chia chia nẹt đấy trong vô khơi thang cứ bật tới đôi được luôn đôi sẽ trở được tiền tròn đôi mình miên ca
ធ្វើនៅបាតុភិប3ផ្សេងផ្សេងដើម្បីជាកេងបង្វាញ់នៅទីលឹកឆោតនោះទេបាទអញ្ចឹងខ្ញុំសូមចូលរួមតែប៉ុណ្ណឹងបងអរគុណចំពោះបងអូនវុធីដែលបងអូនជាប្រធានសមាគមនិស្សិតហើយបងអូនបានយល់ឃើញជាទស្សនៈរបស់បងអូនជាយុវជនបងអូនយល់ឃើញអំពីដំណើរការទូទៅនៅក្នុងការបោះឆ្នោតប៉ុន្តែបងសូមឲ្យបងអូនបញ្ចេញទស្សនៈបន្តិចអំពីបាតុភិបមួយដែលគួរឲ្យសោកស្ដាយបានកើតឡើងណាដែលបានកើតឡើងនៅក្នុងកាលវិភាគបោះឆ្នោតមួយនៅស្ទឹងមន្ជ័យអំពីបាតុភិបមួយដែលប្រកបដោយអំពើហិង្សាដោយជនមួយចំនួនតូចដែលធ្វើឲ្យមានអំពើនេះកើតឡើងអញ្ចឹងនៅក្នុងនាមបងអូនជាយុវជនហើយបងអូនគិតថាតើបងអូនមានការយល់ឃើញយ៉ាងម៉េចហើយបងអូនមានការសោកស្ដាយយ៉ាងម៉េចសូមអញ្ជើញបាទបាទក្នុងនាមជាយុវជនម្នាក់ខ្ញុំមើលទៅនៅកាញស្ទឹងមន្ជ័យកាលពីថ្ងៃបោះឆ្នោតនោះខ្ញុំមានអារម្មណ៍សោកស្ដាយមែនទែនដោយខ្ញុំគិតថាយុវជនយើងបានគិតឲ្យវែងឆ្ងាយគឺថាប្រទេសយើងកំពុងតែមានសុខសន្តិភាពបាទអញ្ចឹងយើងកុំប្រកាន់ខាងណាធ្វើអីព្រោះអីខ្ញុំគិតថាកាលណាប្រទេសយើងមានសុខសន្តិភាពធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនអញ្ចឹងបើយុវជនយើងគិតខុសតែមួយពេលក្នុងហ្នឹងបណ្ដាលមានភាពចលាចលនៅក្នុងកន្លែងបោះឆ្នោតឬក៏នៅទីក្រុងភ្នំពេញទាំងមូលផងដែរអញ្ចឹងសួរថាតើនរណាជាអ្នករងខាតគឺប្រជាជនខ្មែរយុវជនខ្មែរនិងប្រទេសខ្មែរអញ្ចឹងមានអ្នកណាមកជួយយើងក្រៅពីខ្មែរគ្នាឯងទេយើងសូមសំណូមពរថាឲ្យយុវជនទាំងអស់មេត្តាពិនិត្យនិងពិចារណាឡើងវិញនៅអ្វីដែលខ្លួនបានធ្វើឬក៏នៅអ្វីដែលមានអ្នកដទៃម្នាក់ដាក់អុចអាងមកយើងថាការបោះឆ្នោតថ្ងៃទី28ខែកក្ដាឆ្នាំ2013នេះគឺប្រព្រឹត្តទៅដោយមានការកេងបន្លំលើទឹកឆ្នោតអញ្ចឹងខ្ញុំអត់គិតយកស្របបែបនេះទេអញ្ចឹងទីទៀតប្រទេសយើងនឹងខ្លាចជាសមាជិកអាស៊ានពេញសិទ្ធិនៅឆ្នាំ2015អញ្ចឹងសួរថានៅពេលដែលយើងប្រទេសយើងបានរីកចម្រើនកសាងសួរថាពីណារីកចម្រើនគឺយើងជាប្រជាពលរដ្ឋខ្មែរយើងរីកចម្រើនសួរថាយ៉ាងម៉េចគឺមានការចូលរួមពីប្រជាពលរដ្ឋទាំងអស់អញ្ចឹងបើសិនបើមានយុវជនបែបនេះឬនៅក្នុងសង្គមហើយមានការកាត់ឡើងមានការជ្រោះបន្ទោសបតបតាយទោះតែបែបនេះអញ្ចឹងខ្ញុំគិតថាខ្ញុំចូលរួមសោកស្ដាយហើយសូមឲ្យយុវជនទាំងអស់ក៏ដូចជាប្រជាពលរដ្ឋនៅឃើញឡើងវិញនៅអ្វីដែលយើងខំបានកសាងរយៈពេលកន្លងមកនេះគឺសុខសន្តិភាពសន្តិភាពនេះហើយដែលនាំឲ្យយើងអាចមានសិទ្ធិសេរីភាពក្នុងការជ្រើសរើសក្នុងការបំពេញកាតព្វកិច្ចរបស់យើងជាប្រជាពលរដ្ឋម្នាក់ដើម្បីស្វែងរកឬក៏ដើម្បីស្វែងរកម្ចាស់ប្រទេសដឹកនាំដើម្បីដែលយើងពេញសិទ្ធិដោយខ្លួនឯងអញ្ចឹងខ្ញុំសូមឲ្យប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋនិងជាយុវជនសូមមេត្តាគិតគូរឡើងនឹងចំណុចបែបនេះកុំឲ្យមានភាពចលាចលឬអសកម្មក្នុងសង្គមអញ្ចឹងក្នុងនាមខ្ញុំយុវជនម្នាក់ក៏ដូចជាតំណាងឲ្យប្រជាពលរដ្ឋអ្នកផងដែរគឺខ្ញុំសូមសំណូមពរដាច់ខាតនៅទង្វើបែបនេះគឺខ្ញុំមិនគ្រប់ត្រទេហើយខ្ញុំសួរថាបើប្រទេសជាតិមានការរីកចម្រើនធ្វើឲ្យខ្ញុំបាទក៏មានការសិក្សារៀនសូត្របន្តទៅមុខថែមទៀតផងដែរបាទអរគុណបងប្អូនវិធីដែលបងប្អូនបានបង្ហាញជាទស្សនៈរបស់បងប្អូនជាយុវជនតាក់ទងទៅនឹងទស្សនវិជ្ជានៅក្នុងថ្ងៃនៅក្នុងថ្ងៃបោះឆ្នោតបាទអរគុណហើយចំណុចមួយទៀតដែលបងចង់ឲ្យបងប្អូនបង្ហាញទស្សនៈរបស់បងប្អូនជាយុវជនផងដែរយើងឃើញថាចាប់តាំងពីលទ្ធផលបឋមត្រូវបានប្រកាសមកឃើញថាមានអង្គការជាតិបាទអន្តរជាតិមានប្រទេសជាច្រើនបានចូលរួមអបអរសាទរនៅក្នុងលទ្ធផលនេះតើបងប្អូនយល់ឃើញថាម៉េចដែរខ្ញុំគិតថានៅពេលដែលបាទខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានឃើញពីអ្នកសង្កេតការណ៍ជាតិឬក៏ថាអន្តរជាតិដែលបានចូលរួមហើយនៅពេលដែលទី1ហ្នឹងគឺខ្ញុំគិតថាខ្ញុំសូមកោតសរសើរទាំងស្រុងនៅពេលដែលមានអ្នកសង្កេតការណ៍អន្តរជាតិក៏បានមកចូលរួមនៅនៃការចូលរួមនៃការបោះឆ្នោតដោយសកលហើយជាការបោះឆ្នោតសកលហើយប្រព្រឹត្តទៅដោយរលូនហើយមួយទៀតខ្ញុំជាយុវជនម្នាក់ផងដែរខ្ញុំក៏ចូលរួមអបអរសាទរផងដែរនៃការនៅពេលដែលមានអ្នកសង្កេតការអន្តរជាតិក៏បានផ្ញើសារមកអបអរសាទរទទួលស្គាល់ប្រកាសទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013នោះគឺខ្ញុំមានអារម្មណ៍សប្បាយរីករាយយ៉ាងក្រៃលែងហើយខ្ញុំសូមកោតសរសើរនៅពេលដែលពួកគាត់បានចូលរួមនៅដំណើរការនៃការបោះឆ្នោតនៅប្រទេសកម្ពុជាយើងនេះគឺជាសំណានចិត្តមួយក៏ជាការចូលរួមចែករំលែកនៅការបទពិសោធន៍ដែលតាក់ទងនឹងការបោះឆ្នោតរវាងប្រទេសកម្ពុជានិងប្រទេសដទៃគឺមិនប្រិតប្រទៅឲ្យប្រិតទៅយ៉ាងរលូនហើយមានលទ្ធភាពដោយមានការបង្កិតបង្ខំពីអ្នកដទៃឡើយនេះហើយសូមបញ្ជាក់ឲ្យយើងឃើញថាសូម្បីតែមតិអន្តរជាតិនិងសូម្បីតែមតិជាតិភាគច្រើនដែលគាត់ទទួលស្គាល់តើយើងចាំពេលណាទៀតដើម្បីយើងទទួលស្គាល់ពីព្រោះថាគឺជាលទ្ធផលមួយដែលយើងអាចទទួលយកបានហើយប្រព្រឹត្តទៅនឹងមាននឹងបានប្រព្រឹត្តទៅដោយមានការបង្កិតបង្ខំដោយសេរីទៅរលូនទៀតផងដែរបងបាទអរគុណចំពោះការយល់ឃើញរបស់បងប្អូនតាក់ទងទៅនឹង
ការចូលរួមរបស់អន្តរជាតិនៅក្នុងដំណើរការបោះឆ្នោតនៅកម្ពុជាក៏ដូចជាមានការអបអរសាទរនិងលទ្ធផលបឋមនៃការបោះឆ្នោតនៅកម្ពុជាដែលពីសំណាក់ថ្នាក់នំជាតិនិងអន្តរជាតិជាច្រើនបានចូលរួមនៅក្នុងដំណើរការបោះឆ្នោតនៅកម្ពុជាអរគុណណាស់អូនចោះចំពោះបងអូនស្រីវិញតាបងអូនយល់ឃើញទាំងម៉េចដែរចំពោះដំណើរការទូទៅនៅក្នុងការបោះឆ្នោតនៅកម្ពុជាចា៎ចំពោះខ្ញុំវិញក៏មិនខុសពីបងវិធីដែរបាទចា៎គឺខ្ញុំមានការសប្បាយរីករាយហើយនឹងពេញចិត្តចំពោះលទ្ធផលឆ្នោតនេះយ៉ាងខ្លាំងបាទចា៎ពីព្រោះថាទាំងខាងអ្នកសង្កេតការជាតិនិងអន្តរជាតិពួកគាត់សុទ្ធតែបានទទួលស្គាល់ថាមានដំណាភាពពិតប្រាកដមែនបាទចា៎ហើយចំពោះខ្ញុំក្នុងនាមជាយុវជនអ្នកខ្ញុំមានសេចក្តីសោមនស្សរីករាយណាស់ដែលប្រទេសខ្ញុំមានដំណើរការបោះឆ្នោតហើយប្រព្រឹត្តទៅដោយដំណាភាពសេចក្តីភាពហើយគ្មានការបង្ខិតបង្ខំចា៎ហើយក្នុងនាមខ្ញុំជាយុវជនម្នាក់នឹងខ្ញុំក៏សូមចូលរួមនៅក្នុងកិច្ចសហការជាមួយនឹងរីករាយថាពិបាលក្នុងការទទួលយកនៅលទ្ធផលនិងរួមជាកម្លាំងនឹងរដ្ឋាភិបាលដើម្បីអភិវឌ្ឍប្រទេសយើងទៅមុខទៀតបងបាទអរគុណបងអូនស្រីដូច្នេះនៅក្នុងនាមបងអូនជាយុវជនម្នាក់ដោយសារតែពេលវេលានៃការបង្កើតនៅសហគមន៍អាស៊ាននៅឆ្នាំ2015នេះគឺកាន់តែខិតជិតមកដល់អញ្ចឹងនៅក្នុងនាមបងអូនជានិស្សិតម្នាក់តើបងអូនយល់ឃើញថាម៉េចហើយសំណពរអ្វីខ្លះដល់យុវជនដទៃដើម្បីឲ្យយុវជនយើងនឹងខ្លាចទៅជាគុណភាពខ្លាចទៅជាធនធានមនុស្សអភិវឌ្ឍប្រទេសកម្ពុជារបស់យើងក៏ដូចជាចូលរួមប្រគល់ប្រជែងជាមួយនឹងយុវជនដទៃនៅក្នុងតំបន់បាទសូមជួយចា៎ហើយនៅក្នុងនាមខ្ញុំជាយុវជនម្នាក់នាងខ្ញុំសូមសំណូមពរទៅដល់យុវជនមួយចំនួនទៀតដែលគាត់មានការគិតខុសដើម្បីឲ្យគាត់ធ្វើការគិតឡើងវិញថាប្រទេសយើងគឺជាប្រទេសសមាជិកអាស៊ានបាទអញ្ចឹងសមាជិកអាស៊ាននឹងមានការអភិវឌ្ឍទាំងអស់គ្នាមិនមែនអភិវឌ្ឍតែបុគ្គលមួយរូបឬក៏ខាងគណៈបកនយោបាយណាមួយឯងអញ្ចឹងក៏ត្រូវគិតថានៅពេលដែលប្រទេសអភិវឌ្ឍប្រជាជនក៏ទទួលបានផលពីការអភិវឌ្ឍនោះដែរបងទីកាពិតចា៎ហើយចង់ឲ្យពួកគាត់គិតឡើងវិញថាតើនៅពេលដែលពួកគាត់ខ្លាចខ្លួនជាសមាជិកនៃសមាគមអាស៊ានហើយតើគាត់ជាប្រជាពលរដ្ឋទាំងអស់គ្នាមានកាតព្វកិច្ចធ្វើអ្វីខ្លះអញ្ចឹងពួកគាត់ត្រូវតែធ្វើយ៉ាងណាដើម្បីបញ្ជាក់សមត្ថភាពរៀងៗខ្លួនក្នុងការបង្ហាញថាយើងគឺជាប្រជាពលរដ្ឋមួយរូបដែលអាចបំពេញនៅទូនីតិជាប្រជាពលរដ្ឋបានទាំងអស់គ្នាដើម្បីអភិវឌ្ឍប្រទេសយើងបងបាទអរគុណចំពោះបងអូនស្រីដែលបានចូលរួមផ្ដល់នៅជាទស្សនៈរបស់បងអូននៅក្នុងនាមបងជាយុវជនដើម្បីជំរុញឲ្យយុវជនដទៃគឺថាខិតខំបង្កើនគុណភាពផ្ទាល់ខ្លួនក៏ដូចជាចូលរួមយ៉ាងសកម្មនៅក្នុងដំណើរការអភិវឌ្ឍប្រទេសឲ្យដើរតន់នឹងប្រទេសដទៃនៅក្នុងតំបន់ក៏ដូចជាយុវជនដទៃនៅក្នុងតំបន់អរគុណចោះចំពោះបងអូនវិធីវិញនៅក្នុងនេះបងអូនជាយុវជនម្នាក់ក៏ដូចជាតំណាងជាប្រធានសមាគមនិស្សិតមេរូបតាបងអូនយល់ឃើញយ៉ាងម៉េចដែរអំពីការចូលរួមរបស់យុវជនហើយសូមមានអ្វីខ្លះជាទស្សនៈរបស់បងអូនជាយុវជនសំណូមពរដល់យុវជនមកសូមជួយបាទជាចុងក្រោយខ្ញុំបាទសូមចូលរួមនៅការមតិយោបល់ថែមបន្តិចទៀតពីព្រោះថាក្នុងនាមខ្ញុំជាយុវជនម្នាក់ហើយខ្ញុំសូមអំពាវនាវដល់យុវជនមួយភាគតូចដែលគាត់បានស្នេហានិយាយទៅស្នេហាជ្រុលទៅនឹងគណៈបកនយោបាយណាមួយគឺខ្ញុំសូមឲ្យយុវជនទាំងអស់មេត្តានៅភ្នាក់រលឹកឡើងវិញនៅអ្វីទាំងធ្វើដែលខ្លួនបានធ្វើកន្លងមកគឺខ្ញុំសង្ឃឹមយ៉ាងមុតមាំថាក្នុងនាមជាខ្ញុំយុវក៏យុវជនក៏ដូចជាប្រជាពលរដ្ឋហើយក្នុងនាមជុំជាកូនខ្មែរម្នាក់ដែរអញ្ចឹងខ្ញុំគិតថាគ្មានអ្វីដែលអាចខ្មែរមានអ្នកណាម្នាក់ស្រឡាញ់ខ្មែរជាងខ្មែរគ្នាឯងនោះទេគឺមានតែខ្មែរគ្នាឯងនោះទេដែលស្រឡាញ់ខ្មែរអញ្ចឹងសូមឲ្យបងប្អូនដែលជាយុវជនដែលបានប្រព្រឹត្តនៅអំពើអ្វីមួយកន្លងមកដែលមិនគប្បីទៅនឹងគុណធម៌របស់សង្គមដូចជាសីលធម៌របស់សង្គមអញ្ចឹងសូមឲ្យបងប្អូនកែប្រែហើយយើងគិតថាទោះបីខាងណាឈ្នះក៏ដោយឬគណៈបកនយោបាយមួយណាឈ្នះក៏ដោយគឺឈ្នះប្រជាជនខ្មែរបានឈ្នះទាំងអស់គ្នាដោយសារតែគាត់មើលឃើញនៅការដឹកនាំដ៏ត្រឹមត្រូវឬការដឹកដល់ដ៏មានបទពិសោធន៍របស់គណៈបកនយោបាយណាមួយដែលខ្លួនស្រឡាញ់អញ្ចឹងគាត់ជ្រើសរើសមេដឹកនាំដែលមានគុណភាពបែបហ្នឹងហើយ
ចឹងគណៈបសិនបើប្រជាជនខ្មែរឆ្នះឆ្នោតឬក៏គណៈបកណាមួយឆ្នះឆ្នោតគឺមិនមែនឆ្នះគណៈបកនោះតែមួយទេគឺប្រជាពលរដ្ឋខ្មែរបានឆ្នះទាំងអស់គ្នាអញ្ចឹងយើងគិតថាការបោះឆ្នោតគឺបោះឆ្នោតទៅដោយមានប្រជាធិបតេយ្យសេរីពហុបកដោយមានគណៈបកនយោបាយជាច្រើនចូលរួមអញ្ចឹងក្នុងខ្ញុំយុវជនខ្ញុំមានត្រេកអរបែបហ្នឹងដែលប្រទេសកម្ពុជាយើងបានធ្វើនៅការបោះឆ្នោតដោយល្អប្រព្រឹត្តទៅដោយមានតម្លាភាពនិងសិទ្ធិត្រឹមត្រូវហើយក៏ដូចជានៅបន្តិចទៀតនេះនៅឆ្នាំ2015គឺប្រទេសកម្ពុជាយើងបានចូលទៅជាសមាសហគមន៍អាស៊ានអញ្ចឹងខ្ញុំជានិស្សិតហើយក៏ដូចជាតំណាងនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញខ្ញុំមានសេចក្តីសំណងរីករាយយ៉ាងខ្លាំងដែរពីព្រោះថាបន្តិចទៀតនេះខ្ញុំនឹងបានចូលជាសហគមន៍អាស៊ានហើយអញ្ចឹងខ្ញុំក៏មានសិទ្ធិទៅធ្វើការនៅប្រទេសដទៃឯបរទេសក៏មានសិទ្ធិធ្វើការនៅប្រទេសកម្ពុជារបស់យើងដែរអញ្ចឹងសួរថាតើយើងត្រូវការគុណភាពរបស់និស្សិតឬក៏ប្រជាពលរដ្ឋប្រជាជននៅក្នុងប្រទេសកម្ពុជាបែបណាគឺត្រូវការគុណភាពសមត្ថភាពនិងសេចក្តីថ្លៃថ្នូរសួរថាបើសិនបើប្រទេសកម្ពុជាអត់មានសុខសន្តិភាពទេសួរថាអាស៊ានអាចមកឈរជើងនៅប្រទេសកម្ពុជាយើងបានអត់มันอาจបានទេនឹងខ្ញុំទ្រង់ទូសាខ្ញុំយុវជនខ្ញុំយល់ឃើញបែបហ្នឹងអញ្ចឹងសូមឲ្យបងប្អូនជាយុវជនគឺបងប្អូនជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងអស់មេត្តាសម្លឹងមើលបានវិញឆ្ងាយទោះបីយើងគិតថាខ្ញុំស្រឡាញ់ខាងនេះខាងនោះក៏ដោយប៉ុន្តែសុខសន្តិភាពគឺមិនមែនសម្រាប់តែគណៈបកយោបាយនោះមួយទេបាទគឺសម្រាប់ប្រជាជនខ្មែរទាំងអស់គ្នាគឺសម្រាប់កូនខ្មែរទាំងអស់គ្នាដែលដូនតាយើងបានបន្សល់ទុកយើងគិតមើលទៅអរិយធម៌បាបធម៌របស់ខ្មែរយើងមានតាំងពីយូរលង់ណាស់មកហើយអញ្ចឹងប្រាសាទអង្គរវត្តជាទឹកតាំងមួយដែលយើងត្រូវតែកសាងឬក៏ថែរក្សាអញ្ចឹងយើងមើលពីលក្ខណៈដែលដូនតាបានបន្សល់ទុកឃើញថាកូនខ្មែរឬក៏ពូជខ្មែរគឺមានអរិយធម៌ចំណាស់នៅក្នុងអាស៊ីរបស់យើងផងដែរអញ្ចឹងខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ហើយក៏ខ្ញុំសូមជាមតិយោបល់ជាចុងក្រោយគឺខ្ញុំសូមអំពាវនាវឲ្យបងប្អូនកិត្តខំកសាងសាមគ្គីភាពរវាងគ្នានឹងគ្នារវាងប្រជាជនខ្មែរនិងប្រជាជនខ្មែរខ្មែរស្រឡាញ់ខ្មែរកុំឲ្យមានភាពចលាចលនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងកាលណាបើសិនមានភាពចលាចលធ្វើឲ្យខ្ញុំបាទជានិស្សិតឬក៏ជាយុវជនម្នាក់មើលទៅហើយនឹងមតិជាតិនិងមតិភ្ញៀវអន្តរជាតិយើងគឺមើលទៅអត់គប្បីអ្វីដែលយើងអាចទទួលយកបាននោះទេដោយសារតែយើងគ្នាឯងមិនត្រូវគ្នាផងជួបរំម្នាក់ដតីមកតែយើងអាចត្រូវឯងអញ្ចឹងទៅពេលដែលយើងគិតមុននឹងធ្វើអ្វីមួយត្រូវគិតគូរពិចារណាឲ្យបានវែងឆ្ងាយបាទអញ្ចឹងកាលណាយើងចេះគិតគូរពិចារណាឲ្យបានវែងឆ្ងាយនោះហើយគឺអ្វីដែលយើងបានរៀបចំប្រានគឺបានទួលផលគឺមានការអភិវឌ្ឍសង្គមសុខសន្តិភាពដូចសពថ្ងៃដែលដឹកនាំដោយគណៈបព្វជិជនកម្ពុជាក៏ដូចជាពិសេសសម្តេចអគ្គមហាសេនាបតីជួហ៊ុនសែនលោកតែងតែយកចិត្តទុកដាក់ទៅនឹងប្រជាជនក៏ដូចជាយុវជនពួកខ្ញុំដែលកំពុងសិក្សានៅសាកលវិទ្យាល័យអញ្ចឹងគាត់បានផ្ដល់នៅលទ្ធភាពជាច្រើនហើយក៏បានផ្ដល់នៅឱកាសការងារជាច្រើនផងដែរអញ្ចឹងសួរថាតើប្រទេសយើងសម័យស្របថ្ងៃចាំអីទៀតហើយយុវជនទាំងអស់គ្នាចាំអីទៀតក៏មិនបន្តឬក៏មិនខំផែរក្សាដែលជាសមិទ្ធផលអ្វីដែលកើតឡើងធំធំយើងមើលឃើញមានស្ពានអាកាសមានស្ពានឆ្លងទន្លេសម័យនេះហើយសួរថាតើយើងចាប់ដើមពីអ្វីដែលដៃទទេមកឥឡូវបានរីកចម្រើនទៅធំធាត់ប៉ុណ្ណេះសួរថាយើងចង់បង្កនៅបញ្ហាដល់សង្គមយ៉ាងម៉េចទៀតយើងគិតថាឥឡូវមានភ្ញៀវអន្តរជាតិគាត់បានមកទស្សនានៅកម្ពុជាច្រើនអញ្ចឹងបើសិនបើសង្គមកម្ពុជាឲ្យមានការឯកភាពគ្នាទេតើពួកគាត់អាចមកទស្សនាគឺជាប្រសាទអង្គរវត្តឬក៏រមណីយដ្ឋានផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងដែរឬអត់ខ្ញុំគាត់ថាគាត់អាចមកបានទេអញ្ចឹងបាទខ្ញុំសូមអំពាវនាវហើយអំពាវនាវទៀតសូមឲ្យប្រជាពលរដ្ឋខ្មែរមេត្តាគិតគូរឲ្យបានវែងឆ្ងាយគិតគូរពិចារណាទាំងបញ្ហាអ្វីផ្សេងផ្សេងក៏ដូចជាអ្វីមួយដែលកើតឡើងក្នុងសង្គមហើយសូមឲ្យបងប្អូនចាប់ដៃគ្នារួមសាមគ្គីភាពគ្នាកសាងនាវាកម្ពុជាយើងទៅមុខទៀតឲ្យបានរីកចម្រើនទាន់ទៅក្នុងប្រទេសដទៃដែលនៅជិតខាងរបស់យើងក៏ដូចជានៅអឺរ៉ុបផងដែរបាទសូមអរគុណបាទសូមអរគុណចំពោះចំណាប់អារម្មណ៍ក៏ដូចជាទស្សនៈរបស់បងប្អូនជាយុវជនដែលបងប្អូនបានបង្ហាញជូននៅក្នុងក្របខ័ណ្ឌជាយុវជនមួយរូបរបស់កម្ពុជាតាក់ទងទៅនឹងដំណើរការបោះឆ្នោតនៅកម្ពុជាក៏ដូចជាការចូលរួមជំរុញឲ្យយុវជនរបស់យើងខិតខំស្វែងរកនៅឱកាសក៏ដូចជាខិតខំបង្កើននូវគុណភាព
សម្រាប់ប្រកួតប្រជែងក៏ដូចជាចូលរួមនៅក្នុងការអភិវឌ្ឍប្រទេសជាតិក៏ដូចជាយើងចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងសហគមន៍អាស៊ានឆ្នាំ2015អរគុណណាស់បងប្អូនចំពោះការចូលរួមរបស់បងប្អូនថ្ងៃនេះគឺបងប្អូនហងវុធីដែលជាប្រធានសមាគមនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញក៏ដូចជាបងប្អូនជាជាការផងដែរអរគុណចំពោះការជួយរបស់បងប្អូនបាទជូនបងប្អូនទាំងពីរទទួលបានជោគជ័យនៅក្នុងការសិក្សានិងទទួលបានសុភមង្គលនៅក្នុងជីវិតផងដែរអរគុណជំរាបលាអរគុណបាទបាទសម្ដេចឯកឧត្តមលោកជំទាវលោកស្រីនៅនៃកញ្ញាជាទីគោរពនិងជាទីមេត្រីកិច្ចពិភាក្សារវាងខ្ញុំបាទជាមួយនឹងបងប្អូនប្រធានសមាគមនិស្សិតនៃសាកលវិទ្យាល័យភូមិភ្នំពេញដែលស្ដីអំពីទស្សនៈយុវជនចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាបានបន្តទីបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបាទក៏សូមបញ្ជាក់ប្រដៅថាអ្វីដែលជាខ្លឹមសារបានលើកឡើងនៅក្នុងវេទិកានេះគឺជាទស្សនៈរបស់យុវជនផ្ទាល់គឺជាក្របខ័ណ្ឌរបស់យុវជនអញ្ចឹងយើងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋក៏ដូចជាគ្រួសាររបស់យុវជនក៏ដូចជាយុវជនទាំងអស់នឹងចូលរួមទាំងអស់គ្នានៅក្នុងការអភិវឌ្ឍប្រទេសជាតិក៏ដូចជាចូលរួមទាំងអស់គ្នានៅក្នុងការថែរក្សាសុខសន្តិភាពនៅក្នុងប្រទេសកម្ពុជាពីព្រោះយើងទាំងអស់គ្នាដើម្បីការអភិវឌ្ឍហើយការអភិវឌ្ឍក៏ដើម្បីទាំងអស់គ្នាយើងទាំងអស់គ្នាចូលរួមលើកតម្កើងសេចក្តីថ្លៃថ្នូរនិងកិត្តិសន្តិភាពជាតិឲ្យកុំស្កានឡើងដើម្បីយើងចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងសហគមន៍អាស៊ាននៅឆ្នាំ2015នេះក៏ដូចជាចូលរួមលើកតម្លៃជាតិបាទចូលរួមថែរក្សាសុខសន្តិភាពជាតិដើម្បីឲ្យបរទេសបានទទួលស្គាល់កាន់តែខ្លាំងក្លាបន្ថែមទៀតនៅអ្វីដែលជាការរីកចម្រើនរបស់ប្រទេសកម្ពុជាក៏ដូចជាការខិតខំប្រឹងប្រែងនៅក្នុងការដឹកនាំប្រទេសពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាបាទដោយសារតែពេលវេលាបានមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នានៅក្នុងនាមជាទស្សនៈរបស់យុវជនបានដែលបានស្ដីអំពីទស្សនៈរបស់យុវជនចំពោះដំណើរការបោះឆ្នោតនេះបានមកដល់ទីបញ្ចប់ជាចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនៈរបស់អស់លោកអ្នកយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរលោកអ្នកជួបតែនឹងសេចក្តីសុខសេចក្តីចម្រើននិងទទួលបានសុភមង្គលនៅក្នុងជីវិតនៅពេលនេះយើងខ្ញុំនឹងក្រុមការងាររួមទាំងបងប្អូននិស្សិតដែលជាប្រធាននិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញទាំងអស់បាទសូមអរគុណនិងសូមជម្រាបលាបាទ